ាំបានហើយគឺបងពួកយើងស្លាញ់គ្នាតាំងពីជាតិនេះហេតុអីក៏ជាតិនេះពួកយើងមិនមានឱកាសខ្លាចជាប្តីប្រពន្ធនឹងគ្នាទេអូនសុំទោសស្នេហារបស់អូនគឺជាកំហុសដាក់ទោសឱ្យបងវេទនាកុំនិយាយបានមួយអីសិនជាតិមុនយើងបានជួបគ្នាជាតិនេះយើងត្រូវតែជួបគ្នាអូនឈប់រកពីបងទៀតទៅណាបងមិនខ្លាចបាត់បងអ្វីទាំងអស់ស្មានបាត់បងអូនទេជាតិមុនខ្ញុំបានឃើញរូបរាងរបស់អ្នកទាំងពីររងទុក្ខវេទនាពីការបែកបាក់និងនឹកគ្នារហូតដល់ស្លាប់ជាតិនេះអ្វីដែលខ្ញុំអាចជួយបានគឺត្រឹមតែបង្ហាញផ្លូវឲ្យអ្នកទាំងពីរបានជួបគ្នាតទៅណារឿងទទួលពីនៃពិធានលើឬយ៉ាងណានោះខ្ញុំមិនអាចទទួលដឹងឮអ្វីបានទេវាលើសពីអ្វីដែលខ្ញុំអាចធ្វើទៅបានខ្ញុំមានតែជូនពរឲ្យអ្នកទាំងពីរសមតាមបំណងទៅចុះព្រោះថាខ្ញុំរំភើបនឹងស្នេហ៍ស្មោះរបស់អ្នកទាំងពីរដែលមានចំពោះគ្នាលោកតាលោកតាម្ចាស់ដីលោកតាជួយរកចោលបងទីបងរត់ចោលបងអូនសម្រាប់បងអស្ចារ្យសិនតើបងកុំនិយាយប្តីប្រដៅបងធ្វើបែបនេះតែអូនកាត់ចិត្តបំភ្លេចបងចាំមិនបានទេគឺអូនមិនអាចបំភ្លេចបងបានទេដរាបណាបងនៅតែនឹកបងនៅតែស្រឡាញ់អូននោះត្រឡប់ទៅផ្ទះយើងវិញទៅណាទៅផ្ទះណាទៅអូនសួរស្អីណាក្រែងមុននេះយើងបាននិយាយគ្នាហើយត្រូវទេមានរឿងអីយើងជប់ចោលគ្នាទៀតជប់រត់គេចពីគ្នាទៀតលោកយាយកំពុងតែចាំផ្លូវយ៉ាងផ្ទះសាគាត់កំពុងតែចាំផ្លូវអូនណាអូនត្រូវតែធ្វើជាកូនក្រុមរបស់បងធ្វើជាចៅប្រសាម្នាក់ដែលលោកយាយចង់បានបំផុតត្រឡប់ទៅធ្វើជាបេះដូងរបស់បងវិញទៅបើមិនអញ្ចឹងទេបេះដូងរបស់បងនេះលែងបារម្ភពីអូនទៀតហើយណាចាអូននឹងត្រឡប់ទៅវិញជួយបងបើអូនមិនត្រឡប់ទៅរកបងបងនឹងតាមរកអូនគ្រប់ទីកន្លែងត្រូវចាំណាជប់កិច្ចពីបងទៀតព្រោះថាមិនថាអូនទៅដល់ទីណាទេបងនឹងត្រអូនត្រអូនគ្មានទីបញ្ចប់បងមិនអនុញ្ញាតឲ្យអូនចេញពីជីវិតរបស់បងឡើយ
ទួលខុសត្រូវទីបំផុតពួកគេក៏នៅតែជួបគ្នាហើយពួកគេរត់តែស្លាញ់គ្នាពេលដែលគេដឹងថាពួកគេគឺជាគូស្នេហ៍អតីតជាតិពួកគេចង់ចាំរឿងគ្រប់យ៉ាងបានហើយតែជាអ្នកដតីម្នាក់ដែលមិនសំខាន់ហើយពួកគេសុំអំណងទៅជើងបាត់ខ្លួនពីផ្ទះបានន័យថាកិច្ចខ្លួនពីបញ្ហាឬក៏កិច្ចខ្លួនពីអ្វីទៅណាមីខ្ញុំថាមនុស្សគ្មានទំនួលខុសត្រូវដូចជាអាយុនេះណាទោះបីជាភៀវមកសារភាពកំហុសសូមផ្សះផ្សាត្រូវគ្នាថាគេមិនប្រកាន់ជាមួយយើងក៏ដោយតែខ្ញុំយល់ថាថ្ងៃមុខថ្ងៃក្រោយណាគង់តែមានបញ្ហាអញ្ចឹងកើតឡើងម្ដងទៀតទេណាមីណាមីគិតម្ដងទៀតទៅមើលថាគេបាត់ខ្លួនតាណាគេមិនបានប្រាប់ណាមីងសំបីតែមួយម៉ាត់គេធ្វើឲ្យណាមីងខ្វល់ខ្វាយដោយគេមិនគិតថាពេលនេះមិនដឹងថាណាមីងអាយុប៉ុន្មាននៅផ្ទះជាមួយណាគេជាចៅប្រុសបានណាទៅណាមីងខ្ញុំនេះពិតជាមិនយល់ទាល់សោះបើតាមខ្ញុំដឹងណាណាមីងចិញ្ចឹមអប់រំបីបាច់គេបានល្អណាស់ឲ្យរៀនសាលាថ្លៃតែយ៉ាងម៉េចទៅគេអត់ទៅចូលរៀននៅក្នុងសាលាផងហ្នឹងគេគិតតែថតកូនឯណាឯណីនោះទៅវិញហើយចុងក្រោយយ៉ាងម៉េចទៀតចុងក្រោយតែមីងក៏អស់ទាញគេឲ្យមកធ្វើការនៅក្នុងក្រុមហ៊ុនហើយថែមទាំងតម្លើងធ្វើជានាយកក្រុមហ៊ុនទាំងដាក់គេនេះគ្មានបទពិសោធន៍អ្វីទាំងអស់ហើយយ៉ាងម៉េចទៀតឬវាទៅយ៉ាងម៉េចទៅមីងហើយតោះទៅឬយ៉ាងម៉េចទៅទៀតរឿងណាវាកើតឡើងច្រើនដងច្រើនសាតែមីងអត់ព្រមនឹកឃើញអ្វីទាល់សោះមែនហើយអ្នកមីងអ្នកមីងពិសាទឹកសិនទៅដើម្បីកាត់បន្ថយក្តីព្រួយបារម្ភហើយអ្នកមីងយកសម្ដីបងថែទៅពិចារណាផងទៅយើងស្ដាប់មិនទាន់រកឃើញពាក្យមួយណាដែលប្រកបចេញថាបារម្ភចេញពីមាត់របស់ពួកឯងទាំងពីរអ្នកមួយម៉ាត់ទីហើយយើងនឹងបាត់ការបារម្ភ 90% បើពួកឯងដើរចេញពីទីនេះរាជុគេនឹងត្រឡប់មកវិញយើងជឿលោកយាយពួកខ្ញុំមកវិញហើយចាំប្រសាចាំមកវិញហើយឲ្យខ្ញុំសុំទៅលោកយាយខ្ញុំធ្វើឲ្យលោកយាយបារម្ភទៀតហើយ
មិនអីទេចៃធ្វើឲ្យលោកយាយបារម្ភទៀតហើយអត់អីទេអត់អីទេប្រសើរណាស់មិនបានការអត់ប្រយោជន៍បងថាឲ្យអ្នកណាណាមានឋានៈណាទៀតថាយើងនឹងឯងធ្វើជាប្រពន្ធដែរមិនបានការទុកមួកទុយមួយរឹកអញ្ចឹងហើយណាចង់បានប្តីមួយម្នាក់ឯងទៅកើតមកធ្វើជាកម្មសិទ្ធិផ្ដាច់មុខមែនមានមូលហេតុអីមិនក៏មិនថារសាយល្អទៅណាសំអាតចិត្តទៅណាឃើញទេអាយុវាត្រឡប់មកវិញហើយវាជោគជ័យគ្រប់យ៉ាងវានេះណាជោគជ័យគ្រប់រឿងទាំងអស់វាឈ្នះគ្រប់យ៉ាងហើយគ្រប់យ៉ាងកុំស្រមៃថាធ្លាក់មកលើដៃប្តីរបស់ខ្លួនឯងនោះប្តីយើងណាទៅគឺប្តីអូនគឺប្តីអូនដែលកំពុងតែនៅចំពោះមុខអូនណាមិនក៏ខឹងអូនកំហុសនេះមិនមែនជាកំហុសរបស់អូនទេណាណែនៅមានមាត់មកនិយាយទៀតណាបើសិនជាអាយុវាមិនលេចចេញមុខមកទៀតអ្នកមីងប្រកាសជាពិចារណាផ្លាស់ប្ដូរប្រធានក្រុមហ៊ុនហើយនេះបងស្មានថាអូនមិនចង់ឃើញបងរីកចម្រើននេះស្មានថាប្រពន្ធបងមិនចង់ឃើញបងឡើងអង្គុយកៅអីអគ្គនាយកអូនហ៎បើអញ្ចឹងនឹងអង្គុយដល់ស្មានមកទៀតណែឲ្យមកផ្ទះនេះដើម្បីស៊ើបការដើម្បីរកចំណុចខ្សោយរបស់វាហើយចុះពេលនេះវាចាំមិនវិញអ្ហ៎គឺពេលនេះអូននៅជាមួយបងហើយតានៅជាមួយនេះតើប្រមាណការស្អីទៅហ៎មែនណាចំណុចខ្សោយរបស់វាគឺបងនឹកឃើញអីមែនទេចំណុចខ្សោយរបស់វាគឺជាស្រីម្នាក់នោះវាបានបាត់ខ្លួនទៅតាមស្រីម្នាក់នោះបែបនេះបើស្រីម្នាក់នោះបាត់ខ្លួនពីផ្ទះហើយវាតាមរកស្រីម្នាក់នោះមិនឃើញនោះទេណាវាប្រកាសជាមិនត្រឡប់មកផ្ទះវិញទេពេលដែលវាមិនត្រឡប់មកវិញគឺវាលែងធ្វើអ្វីទាំងអស់ពេលនោះគឺជាឱកាសរបស់យើងហើយអឺហើយយ៉ាងម៉េចទៅស្រីម្នាក់នោះបាត់ខ្លួនយ៉ាងម៉េចទៅបើពេលនេះគេត្រឡប់មកវិញគឺអូនឯងនឹងហើយដែលត្រូវធ្វើឲ្យវាបាត់ខ្លួនថាម៉េចអូនណោះត្រូវហើយបិញទូខ្ញុំអើយឯងអត់ដល់ការទទួលខុសត្រូវអោះមែនណាចំណុចខ្សោយរបស់វាគឺបងនៅឃើញអីមែនទេចំណុចខ្សោយរបស់វាគឺជាស្រីម្នាក់នោះវាបានបាត់ខ្លួនទៅតាមស្រីម្នាក់នោះបែបនេះបើស្រីម្នាក់នោះបាត់ខ្លួនពីផ្ទះហើយវាតាមរកស្រីម្នាក់នោះមិនឃើញនោះទេណាវាប្រកាសជាមិនត្រឡប់មកផ្ទះវិញទេពេលដែលវាមិនត្រឡប់មកវិញគឺវាលែងធ្វើអ្វីទាំងអស់ពេលនោះគឺជាឱកាសរបស់យើងហើយអឺហើយហ
ើយយ៉ាងម៉េចទៅស្រីម្នាក់នោះបាត់ខ្លួនយ៉ាងម៉េចទៅបើពេលនេះគេត្រឡប់មកវិញគឺអូនឯងនឹងហើយដែលត្រូវធ្វើឲ្យវាបាត់ខ្លួនថាម៉េចអូនណោះត្រូវហើយប្រពន្ធសម្លាញ ចៅប្រសាតទៅកុំតណាឆ្ងាយពីគ្នាទៀតណាយាយស្រឡាញ់ចៅខ្លាំងណាលោកជីឲ្យចៅសុំទោសគ្មានទូកំហុសអីទេចៅឲ្យតែចៅព្រមត្រឡប់មកវិញយាយមានក្តីសុខណាស់ទៅហើយមើលចោះចៅប្រុសរបស់យាយស្គមកម្រិតណាដឹងទីគេស្រក់កលោច្រើនខ្លាំងណាស់ព្រោះតែនឹកដល់ចៅប្រសាអ្នកទាំងពីរគឺជាគូនឹងគ្នាយាយជឿលើអារម្មណ៍នឹងខ្សែភ្នែករបស់យាយមនុស្សពីរនាក់ជួបគ្នាណាចៅគឺជានិស្ស័យហើយមនុស្សពីរនាក់បានមកកាន់ដៃគ្នាគឺជារឿងព្រំលិខិតតែនៅពេលដែលមនុស្សពីរនាក់ចង់បែកគ្នាគឺជារឿងផ្លូវចិត្តតែចូលចៅទាំងពីរចាំថាចៅទាំងពីរឆ្លងកាត់ឧបសគ្គមកច្រើនយ៉ាងជាមួយគ្នាហើយយ៉ាងណាក៏ចិត្តរបស់ចៅទាំងពីរនៅតែនឹកដល់គ្នាត្រូវការគ្នាបើបែបនេះចូលចាំចិត្តនៅក្នុងគណៈពេលដែលនឹកដល់គ្នាខ្លាំងបំផុតនេះចាត់ទុកថាវាឈឺចាប់កម្រិតណាពេលដែលអត់គ្នាតទៅថ្ងៃក្រោយយកចិត្តមួយនោះមកក្រៅរំលឹកខ្លួនឯងនៅពេលដែលចង់ឈ្នះគ្នាយាយសង្ឃឹមថាឆ្លងកាត់ពីមេរៀនថ្ងៃនេះអ្នកទាំងពីរនឹងយល់ពីចិត្តគ្នាឈប់ចង់ឈ្នះចង់ចាញ់នឹងកាន់ដៃគ្នារហូតដល់ចាស់ណាចាស់សន្យាមិនចាំបាច់សន្យាជាមួយជីទីគឺសន្យាជាមួយនឹងបេះដូងខ្លួនឯងទៅព្រោះខ្លួនឯងក៏ដឹងថារស់មិនអាចខ្វះគ្នាបានដូច្នេះហើយឈប់កិច្ចវេះពីការពិតទៀតទៅបងឲ្យគេរៀបចំគ្រប់យ៉ាងនៅក្នុងបន្ទប់ដូចដើមអូនមានតូចចិត្តត្រង់ណាទីអត់ទេនៅទីនេះគឺកក់ក្ដៅខ្លាំងណាស់តាំងពីមាត់ទ្វារផ្ទះតើមានអីត្រូវតែចិត្តទៅមែនហើយពាក្យសម្ដីរបស់អូនរឹតតែកក់ក្ដៅទៀតបងអន្តះសាចង់ឲ្យថ្ងៃរៀបការរបស់យើងកើតឡើងម្ដងទៀតឆាប់ឆាប់ខ្លាំងណាស់ដើម្បីឲ្យបងបានគេងអប់អូនរាល់យប់បងឯងនេះនិយាយអីហ្នឹងគឺគេអៀនណាថាម៉េចហ្នឹងទិពធីតានិស័យចេះអៀនដែរអូគឺជាមនុស្សធម្មតាគឺមានបែបដងវិញហើយអញ្ចឹងក៏ចេះអៀនដែរណាអញ្ចឹងសំកក់មកខ្សើតណាអេធ្វើអីហ្នឹង
បានហើយបងឃើញអូនអាយអៀនហើយមុខឡើងក្រហមទៅហើយរៀបត្រីសួស្តីណាអូនសំឡាញ់បងនៅបន្ទប់ក្បាលនេះទេបាននឹកបងខ្លាំងគោះជញ្ជាំងទៅបងនឹងលឺបងនឹងបើកទ្វារមកជួបអូនហើយនិយាយអីហ្នឹងបងឆាប់ទៅកែងទៅណាចុះកម្លាំងយកកម្លាំងសម្រាប់ទុកថ្ងៃហានីមូនដែលមកម្ដងទៀតមែនទេលើកនេះគឺជាដំណើរហានីមូនមែនទែនហើយមិនជាការបង្រៀនដោយកាពីមុនទៀតទេទៅមិនបានភ្លក់រសជាតិស្អីសោះបាទបងវិលពេលវេលាបានណាបងនឹងធ្វើដំណើរហានីមូនដែលលោកយាយរៀបចំឲ្យពូយើងកាពីមុនវាពិតជាអស្ចារ្យបំផុតលើលោកហើយតែស្ដាយណាស់កាលនោះបងមើលរំលងហើយបងមកនិយាយអីនៅពេលនេះតើគឺបងចង់ប្រាប់ថាបងស្ដាយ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 ខ្លាំងណាស់តែឥឡូវមិនអីទេនៅសល់តែប្រមាណថ្ងៃទៀតគ្រប់យ៉ាងអ្នកបានចាប់ដើមដល់វិញហើយនឹងបានល្អប្រសើរបំផុតរីត្រីសុស្ដីចាចង់ចាំនៅតែមិនអាចរលុបចេញពីខួរក្បាលរបស់ជើងនោះជើងមិនអាចទ្រាំមើលបរិសម្នាក់ទៅមានសេចក្តីសុខនឹងមនុស្សស្រីម្នាក់ផ្សេងទៀតបានថ្ងៃនេះអញត្រូវទៅក្រៅជាមួយយាយណាតើណាទៅលោកយាយឃើញស្នាមញញឹមរបស់ចៅយាយកំពុងតែមានក្តីសុខបែបនេះយាយត្រូវថែបន្ថែមរសជាតិឲ្យគឺទៅធ្វើអ្វីឲ្យប្រពន្ធរបស់ឯងគេរំភើបនឹងណាលោកយាយនិយាយពីស្អីហ្នឹងទៅធ្វើស្អីគេនេះរំភើបស្អីគេសេចក្តីសុខអីទៅព្រឹងទុំខ្ញុំឲ្យឯកាមនុស្សការរស់នៅជាមួយធម្មជាតិពិតជាសំខាន់ដែលមានតែនៅក្នុងគម្រោងអូខេវីឡាដែល Botanic City ខណ្ឌជ្រោយចង្វានឹងពាក្យថាស្រឡាញ់នេះរាជុហើយរស់នៅជាមួយគ្នានេះវាចេះតែរំភើបនិងមានក្តីសុខរាល់ថ្ងៃជីវិតនេះគឺត្រូវសាងរឿងជាផ្អើលណាលោកយាយនេះលោកយាយចាស់ហើយតែខ្ញុំបាច់ចេះភ្លេចថាលោកយាយគឺជាលោកយាយសម័យអ៊ីនធឺណិតលោកយាយដើរលឿនជាងខ្ញុំទៀតណាខ្ញុំពិតជាគិតមិនទាន់ចិត្តគំនិតរបស់លោកយាយសោះអើឯងធ្វើមិនគិតទាន់ទៅយាយជាយាយរបស់ឯងណាយាយមានសមត្ថភាពគ្រប់គ្រងឯងអញ្ចឹងខ្ញុំស្ដាប់តាមលោកយាយដើម្បីរកឃើញសេចក្តីសុខសេចក្តីសុខគឺនៅត្រង់ខ្លួនយើងនឹងឯងយើងស្រឡាញ់គេក៏ស្រឡាញ់ឯងដែរតែយើងត្រូវដឹងថារាល់ពេលដែលយើងសាងភាពជាអាលងារនឹងធ្វើឲ្យក្តីស្រឡាញ់របស់យើងវាកាន់តែផ្អែមល្ហែម
វានឹងធ្វើឲ្យយើងមានអារម្មណ៍ថាយើងនៅតែស្និទ្ធស្នាលនឹងគ្នាជារៀងរាល់ថ្ងៃរហូតដល់ចុងក្រោយនៃជីវិតណាមិនមែនបានន័យថាយើងរៀបការហើយយើងក៏ត្រូវតែគិតតែពីប្រឹងធ្វើការចេញចូលគ្រាន់តែដេកអប់គ្នាធម្មតាទេអានឹងគេមិនហៅថាស្នេហាទេជីវិតស្នេហាវាមិនត្រូវបាត់បញ្ចប់ទេនៅក្រោយពេលរៀបការគឺវារឹតតែផ្អែមល្ហែមជាងមុនទៅទៀតព្រោះយើងមានឱកាសធ្វើអ្វីម្យ៉ាងឲ្យគេជារៀងរាល់ថ្ងៃឯងមានឃើញទេយាយនឹងតាឯងកាប់ពីនៅរស់នោះយាយនឹងតាគឺផ្អែមល្ហែមជាមួយគ្នារាល់ថ្ងៃបែបនោះហើយដែលគេហៅថាស្នេហានោះគ្មានការបញ្ចប់នៃភាពភ្ញាក់ផ្អើលគ្មានការបញ្ចប់និងភ្ញាក់ផ្អើលនៃទង្វើដែលសារយើងជីវិតរស់នៅជាមួយគ្នារាល់ថ្ងៃមានតែការរំភើបកុំមើលងាយអារឿងតូចតាចណាវាមានតម្លៃខ្លាំងណាស់ឯងសាក់គិតទៅមើលមួយថ្ងៃ24ម៉ោងដូចគ្នាដឹងថាយើងស្រឡាញ់គ្នាហើយបើគ្រាន់តែជួបមុខគ្នាមើលមុខគ្នាធម្មតាហើយចុះអាចជួបមុខគ្នាវាមានធ្វើអីផ្ញាក់ផ្អើលតើឯងជ្រើសរើសយកមួយណាជាពិសេសមនុស្សស្រីណាឯងត្រូវយល់ចិត្តគេពីរឿងនេះបាទលោកយាយក្រែងលោកយាយប្រាប់ថាបបួលខ្ញុំទៅក្រៅដើម្បីធ្វើឬភ្ញាក់ផ្អើលមែនទេហើយបាទលោកយាយនៅឈរទេសនាបែបនេះគិតថាចង់ឲ្យម្ចាស់ខ្លួនគេមកឈរស្ដាប់លឺមែនទេអាចៅក្បាលខូចមកទៅបានហើយមកបាទលោកយាយយីយាយនឹងចៅនេះអ្នកណានឹងអូគឺមីងគឺមីងថ្លៃរបស់ក្មួយណាមីងអាចទីមចាមីងចង់មកសួរសុខទុក្ខក្មួយតាំងពីក្មួយត្រឡប់មកវិញមីងមិនទាន់បាននិយាយអីជាមួយក្មួយទេមីងចំណាយនឹងសុភមង្គលនិងសេចក្តីសុខរបស់ក្មួយខ្លាំងណាស់តែមីងមានរឿងនៅក្នុងចិត្តតែគ្មានអ្នកណាអាចជួយបាននេះមីងកាត់អីពេលនេះមីងកំពុងតែជួបនៅបញ្ហាធំខ្លាំងណាស់មីងមិនហ៊ាននិយាយប្រាប់រាជូក៏មិនហ៊ាននិយាយប្រាប់លោកយាយរបស់ក្មួយដែរគ្រប់គ្នានឹងបន្ទោសមីងមីងមីងជួបអីមីងនិយាយមកណាបើខ្ញុំអាចជួយបានគឺខ្ញុំនឹងជួយប៉ិតមែនទេក្មួយនឹងជួយមីងប៉ិតមែនដែរទេចាគឺមីងចង់ត្រឡប់ទៅត្រូវគ្នាជាមួយនឹងប្តីរបស់មីងខ្លាំងណាស់ប៉ុន្តែរាល់លើកពេលដែលជួបមីងគេចេះតែយល់ថាមីងគ្រាន់តែជាស្រីចាស់ម្នាក់ដែលមិនបានការនិស័យថ្ងៃនេះគឺជាថ្ងៃខួបកំណើតប្តីរបស់មីងហើយក៏ជាថ្ងៃអនុស្សាវរីយ៍ដែលយើងបានស្គាល់គ្នាដំបូងដែរមីងដឹងថាក្មួយធ្លាប់ធ្វើការនៅខាងក្រុមហ៊ុនដែលគប់កងគូសកលនិស័យក្មួយប្រកាសជាមានវិធីសាស្ត្រនិយាយឲ្យពួកយើងទៅពីអ្នកត្រូវគ្នាវិញឲ្យមានសម្បល់ណាមីងក៏មិនចង់ពឹងក្មួយប៉ុន្តែមានតែក្មួយទេដែលអាចជួយសម្របសម្រួលរឿងស្នេហារបស់មីងឲ្យត
្រូវរើគ្នាវិញបានជួយមីងទៅណាណាតែខ្ញុំថាប្រហែលជាមិនមានប្រសិទ្ធភាពទេអឺអញ្ចឹងតែណាចាំនៅពេលឲ្យគាត់មកលើក្រោយខ្ញុំនឹងជួយមិនបានទេថ្ងៃនេះគឺជាថ្ងៃពិសេសបើខកខានថ្ងៃនេះគឺគ្រប់យ៉ាងមិនអាចកាត់ឡើងបានទេអឺអញ្ចឹងមិញគិតចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅគឺក្មួយចេញទៅខាងក្រៅជាមួយមិញឥឡូវនេះឥឡូវមែនទេមែនហើយអឺព្រោះថាបើលោកជ័យនឹងរាយុត្រឡប់មកវិញមិញមិនអាចនាំក្មួយចេញទៅក្រៅបានទេលោកជ័យប្រកាសជាមកខាត់ព្រោះគាត់មិនចង់ឲ្យក្មួយតាក់ទងជាមួយនឹងមិញទេក្មួយអណិតមិញទៅណាណាមនុស្សស្រីដូចគ្នាគឺមិនចង់បាច់បាក់ស្នេហាទេណានិស័យណាណាណាព្រឹងទុំខ្ញុំឲ្យឯកាក្នុងរយៈពេល7ថ្ងៃជឺស៊ីជឺស៊ីព្រៃតៃនីវា CNE ពិសាគ្រឿងស្រវឹងសូមកុំបាក់បោស្មានជីវិនរស់រវើងអាយុចិញ្ចៀននេះនិយាយថាប្រកាសជាសមជាមួយដៃចៅនិស័យមិនខានទេចៅមើលមើលចាំមិនដែរលោកយាយធម្មតានិស័យគេមិនមិនជាមនុស្សរឹសរបស់ស្លាប់ទៅហើយទោះជាទិញរបស់អ្វីឲ្យគេក៏គេពេញចិត្តដែរកុំនិយាយបែបនេះមនុស្សស្រីគឺងាយពេញចិត្តបែបនេះណាស់យើងត្រូវយកចិត្តទុកដាក់សម្រាប់គេមិនមែនអាងតែគេជាមនុស្សសាមញ្ញៗហើយយើងក៏មើលរំលងទឹកចិត្តរបស់គេនោះទេនិយាយថាមួយនេះស្អាតជាងគេតែម្ដងហើយមែនទេអ្នកលោកចាចាលោកយាយលោកយាយភ្នែកមុតមែនកុំអញ្ជើញណាមញោបហើយតែដីសានេះជាពេជ្រមុតស្អាតទើបចេះតែមើលឃើញថាវាល្អជាងគេទៅចៅយុចៅត្រីចាំណាការសំរៀបការម្ដងទៀតគឺត្រូវតែផ្អែមល្ហែមបំផុតហើយដំណើរហានីមូនត្រូវតែយកចៅភ្លោះឲ្យយាយលើទេលោកយាយលោកយាយអត់ក្រែងចិត្តអ្នកលក់សោះគាត់មើលមកខ្ញុំហើយមិនអីទេលោកយុរឿងអញ្ចឹងខ្ញុំស្ដាប់មកច្រើនហើយព្រោះថាខ្ញុំក៏មានចៅពេញផ្ទះដែរទោះបីជាសាច់ឈាមរបស់ខ្ញុំមើលទៅចាំស្អាតយ៉ាងណាក៏ដែរតែសំប្រាប់ណាអាយុច្រើនហើយមិនតិចទេលៀនមកក្មួយអលៀនចាអ
ម្ចាស់សូមក្រាបថ្វាយបង្គំទោសតែខ្ញុំម្ចាស់ពិតជាមិនអាចនៅសៀមបានទេនៅពេលដែលឃើញទេពធីតានិស័យកាន់តែដើរផ្លូវខុសគឺទេពធីតានិស័យកំពុងតែលងខ្លួនជ្រៅតែក្នុងទំនាក់ទំនងស្នេហារវាងមនុស្សហើយនឹងទេវតាច្បាប់ដែរទីហើយអូនត្រូវដោះស្រាយជាមួយនឹងអ្នកមានបែបណាទៅអូនមិនហ៊ានទៅផ្ទះនោះវិញទេត្រូវតែត្រឡប់ទៅផ្ទះនោះវិញគឺទៅឥឡូវនេះតែម្ដងថាម៉េចបងឲ្យគេហៅប៉ូលីសមកអូសកខ្ញុំចូលគុកមែនទេមិនមែនទេយ៉ាងណាក៏នាងនិស័យក៏មិនអាចបង្ហាញខ្លួនម្ដងទៀតនៅផ្ទះនោះបាននោះទេអូនអាយនេះកុំបារម្ភអីបងនៅធ្វើកិច្ចការងារនេះឲ្យបានស្អាតនេះបងចង់ធ្វើអីគេក្រែងនិយាយគ្នាឲ្យមែនទេថាមិនត្រូវប៉ះពាល់អីនិស័យទេណាណាបងនេះណាគឺមិនធ្វើស្អីគេធ្ងន់ធ្ងរនោះទេអូនអាយត្រឡប់ទៅវិញសំដែងល្ខោនឲ្យបានល្អណាប្រាប់តែមិញថាមានមនុស្សចូលទៅចាប់ចម្រិតហើយថាអូនអាយនេះបន្តែបន្តជាមួយពួកវាតែគេក៏បានចាប់និស័យជាងទៅព្រោះគេដឹងថានិស័យជាប្រពន្ធរបស់អរយុដែលគេជានាយកក្រុមហ៊ុនដែលមានលុយច្រើនបែបនេះហើយបានជាគេមិនចាប់អូនអាយព្រោះគេដឹងថាអូនអាយនេះមានប្តីត្រឹមតែជាអ្នកធ្វើការនៅក្រុមហ៊ុនមានប្រាក់ខែបន្តិចបន្តួចប៉ុណ្ណោះទេគេមិនភ្លឺមកចាប់អូនអាយនោះទេនិយាយបែបនេះមែនទេតែអូនភ័យអើយកុំភ័យបើអូនអាយភ័យប្រកបជាម៉ាយកាបងពិតជាល្អមែនណោះវាពិតជាល្អបើសិនជាអូនអាយប្រកាសសម្ដែងនោះនាងអាយទីមអើយនាងអាយទីធ្វើយ៉ាងម៉េចសូមអង្គវិញ្ញាណខណ្ឌគ្រូសម្ដែងសូមចូលសន្ធិទ្ធក្នុងរាងកាយខ្ញុំឲ្យសម្ដែងល្អបំផុតបើអាចយកពានអូស្ការឲ្យខ្ញុំតែម្ដងទៅណាស៊ូស៊ូអាយទីមស៊ូស៊ូអារម្មណ៍ព្រៀងមានទីរូបេដូ